សហព័ន្ធត្រចៀកកម្មកម្ពុជានៅថ្ងៃទី10កញ្ញានេះបានជាប់ចំណាត់ថ្នាក់លេខ1និងឈ្នះពានរង្វាន់ Best Creative Award ក្នុងការប្រកួតអាហារវប្បធម៌ត្រចៀកកម្មនៅប្រទេសម៉ាឡេស៊ីជាពានរង្វាន់ដែលផ្ដោតលើភាពជាអ្នកច្នៃប្រឌិតនៃការផលិតអាហារត្រចៀកកម្មប្រកបដោយគុណភាពខ្ពស់តាមស្តង់ដារអនាម័យអន្តរជាតិសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមសមាជិករបស់សហព័ន្ធត្រចៀកកម្មកម្ពុជាតំណាងឲ្យកម្ពុជាបានធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាឆ្ពោះទៅម៉ាឡេស៊ីដើម្បីចូលរួមការប្រកួតអាហារវប្បធម៌ត្រចៀកកម្មដែលប្រទេសម៉ាឡេស៊ីទទួលធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតនោះមានការចូលរួមពីប្រទេសមួយចំនួនក្នុងតំបន់អាស៊ានមានជាអាចម៉ាឡេស៊ីកម្ពុជាថៃឥណ្ឌូនេស៊ីលោកជំទាវ វ៉ាសុជីនដឹកនាំក្រុមប្រតិភូសហព័ន្ធត្រចៀកកម្មកម្ពុជាទៅចូលរួមប្រកួតកម្មវិធីវប្បធម៌ត្រចៀកកម្មអាស៊ានលោកជំទាវ វ៉ាសុជីនបានមានប្រសាសន៍ថាពានរង្វាន់ Best Creative Award គឺផ្ដោតលើការកែច្នៃសោភ័ណភាពរសជាតិនិងគុណភាពសម្រាប់លោកជំទាវ វ៉ាសុជីនក្នុងនាមជាសហគ្រិនស្ត្រីខ្មែរមួយរូបលោកជំទាវពិតជាមានអារម្មណ៍រំភើបនិងមានមោទនភាពចំពោះការទទួលបានជ័យលាភីនេះគឺការបង្ហាញនូវឧត្តមភាពនៃភាពប៉ិនប្រសប់ក្នុងការកែច្នៃម្ហូបអាហារដោយធ្វើពីសម្បុកត្រចៀកកម្មតាមរយៈសមាជិកសហព័ន្ធត្រចៀកកម្មកម្ពុជាក្រៅពីទទួលបាននៅពានរង្វាន់លោកជំទាវថែមទាំងទទួលបាននៅវិញ្ញាបនបត្រនិងបានសរសើរចំនួន3ថែមទៀតផងសហព័ន្ធត្រចៀកកម្មកម្ពុជាធ្វើសកម្មភាពជាផលប្រយោជន៍ជាតិកែច្នៃផលិតផលត្រចៀកកម្មបង្កើតឲ្យមានវេទិកាសម្រាប់សមាជិកធ្វើការផ្លាស់ប្ដូរយោបល់និងបទពិសោធន៍ដើម្បីផលប្រយោជន៍របស់សមាជិកសម្រាប់ការប្រកួតនៅប្រទេសម៉ាឡេស៊ីថ្មីៗនេះនឹងផ្ដល់នូវបទពិសោធន៍និងមេរៀនជាច្រើនទៀតដល់សមាជិកដែលបានចូលរួមធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីថាមពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ070 66 33 70 069 22 22 69